បាទមកឲ្យពីរបាយប្រាក់ម៉ាស់នេះតាអញថតបាទសូមគោរពជាបឋមខ្ញុំមកសូមគោរពអំដែងថតមកថតមិនត្រង់ឯតាតាលោកជំទាវលោកញ៉ាអស់លោកត្រៃអស់លោកត្រៃនេះកញ្ញានឹងសកម្មភាពសម្បត្តិទីគោរពនឹងទីមេត្រីនៅប្រាសាទអង្គរទាំងអស់ជាទីគោរពនឹងទីមេត្រីបាទតែបានមកថ្ងៃនេះយើងមានជាយុញ្ញាដែលបានមកបានបានអរគុណប្រសាទឬតារាកិត្តិយសជូនតាជូនតាសុខសប្បាយអរគុណ